ជាស្រ័យចំពោះការខុសចិត្តបណ្ណាទៅក៏មិនអាចយូរហើយហ្នឹងហើយខ្ញុំចង់បណ្ណាហើយធម្មតាក៏ស្អាតម្លឹងម្លឹងបើសិនតែខ្ញុំនៅក្នុងនេះក៏ខ្ញុំតាមដែរប៉ុន្តែដោយសារតែខ្ញុំមានគ្រូហើយហ្នឹងខ្ញុំសឹកគិតទុកគាត់ទៅទំនេរអញ្ចឹងគាត់មានហើយហើយក៏ខុសចិត្តបណ្ណានេះបងស្រីខ្ញុំហើយខ្ញុំសុំទោសហើយនិយាយលេងទេដោយសារគាត់បងខ្ញុំមើលក៏បងស្រីច្បាស់អញ្ចឹងបងបងស្រីជំនាញរៀនខុសចិត្តដល់បងប្
I'm gonna go to the hospital.
Thank you.
Hãy subscribe cho kênh Khmer Để không bỏ lỡ những video hấp dẫn.
mẹ nó âu sọc ngay rồi chăm mình dù là thế nó có sọc gì mình con mà nó chạy ca sọc đam mẹ ca tục nắng ហើយបងអូនយើងមកជំនួសបួនរយអ្នកជាងណាគឺថាសប្បាយទាំងអស់គ្នាបាទហើយយើងជំនួសជាបួនរយអ្នកណាបងបាទចូលឲ្យបងអរគុណច្រើនហើយថ្ងៃនេះយើងជំនួសមនុស្សជាបួនរយមកខ្ទង់បួនរយអ្នកបាទខ្ទង់បួនរយហើយពួកគាត់ទាំងអស់គ្នាមានសប្បាយចិត្តពេញចិត្តនឹងត្រង់ពួកយើងចាត់ចែងហើយពេញចិត្តនឹងកម្មវិធីរបស់យើងហើយពេញចិត្តក្រុមភ្លេងផងដែរថាក្រុមភ្លេងខ្មែរយើងនៅក្រុមភ្លេងតន្ត្រីជនបទប៉ុន្តែចេះលេងបទសម័យបាទ
Okay, I can play one song for you. Got the last one, and let's. You want cha-cha-cha? Okay, say time later. Okay. Cha-cha-cha, say it. Cha-cha-cha, don't song. See, she wanna cha-cha-cha. She complain. She says she have not cha-cha-cha. Can you play one song cha-cha-cha? No, yeah. Okay. Yeah, go ahead. Yeah, come on, hey, my friend. Look at that. Can I do my last song? One more song. Come on, man. Cha-cha-cha. Come on, cha-cha-cha. Last song on me.